រថយន្តដឹកដីបុកជាម៉ូតូជ្រុលទៅបុកសញ្ញាផ្ទះគេរងរបួសធ្ងន់ពីរនាក់នៅស្រុកស្វាយទាបចា៎ករណីគ្រោះថ្នាក់ចរាចរណ៍មួយធ្វើឲ្យម្ចាស់ផ្ទះនិងអ្នកដំណើរប្រឹងចុងសក់ចាប់ភ័យសន់ស្លោរថយន្តតែព្រះយុទ្ធសាស្ត្រមានរថយន្តដឹកដីមួយគ្រឿងនោះបុកជាមួយនឹងម៉ូតូហើយក៏ជ្រុលទៅបុកសញ្ញាផ្ទះគេបណ្ដាលរងរបួសធ្ងន់ពីរនាក់កាលពេលវេលាម៉ោង 9 ផ្លូវចូលវត្តព្រៃអង្គក្នុងភូមិថ្នល់កែងឃុំកណ្ដៀងរាយស្រុកស្វាយទាបខេត្តស្វាយរៀងអ្នកឃើញហេតុការណ៍គាត់ប្រាប់ឲ្យដឹងថាគេឃើញគាត់បានឃើញរថយន្តមួយនឹងបើកបរបញ្ច្រាស់ទិសទីជាមួយនឹងម៉ូតូស្រាប់តែម្ដងចំណុចកើតហេតុខាងលើគេឃើញរថយន្តរាយចង្កូតមកបុកម៉ូតូពេញទំហឹងបណ្ដាឲ្យប្តីប្រពន្ធដែលជិះម៉ូតូនោះដួលបោកទៅនឹងថ្នល់រងរបួសធ្ងន់ធ្ងរហើយរថយន្តមិនទាន់អស់ល្បឿនក៏ទៅបុកសម្
កបើកបររយន្តដាក់មេប្រូចបាត់សល់តែរយន្តរីឯជនក្នុងគ្រោះពីអ្នកប្តីប្រពន្ធត្រូវបានរយន្តសមួយដឹកទៅសង្គ្រោះបន្ទាន់ចាបច្ចុប្បន្នម៉ូតូនិងរយន្តត្រូវបានសមត្ថកិច្ចយករិះសាទុកដើម្បីដោះស្រាយគ្នាតាមផ្លូវច្បាប់ទោះយ៉ាងណាអត្តសញ្ញាណប្តីប្រពន្ធដែលរងគ្រោះសមត្ថកិច្ចមិនទាន់បានបង្ហាញឲ្យដឹងនៅឡើយនោះទេចាមិនដឹងថាយ៉ាងម៉េចទេមិនដឹងគាត់មកពិបាកលឿនជ្រុលឬក៏គាត់វាជាយ៉ាងម៉េចទេបន្តែម៉ូតូហើយឡាននឹងទិដៅច្រាស់ទៅគ្នាទេតែបាយជាទៅរេចង្កូតបុកម៉ូតូចាដែលជាការគាត់វាឬក៏មកពីបញ្ហាបច្ចេកទេសយានយន្តមកយើងអត់ដឹងដែរអញ្ចឹងវាពាក់ព័ន្ធនឹងចរាចរណ៍វានៅតែពាក់ព័ន្ធការគ្រប់ច្បាប់ចរាចរណ៍ជួនកាលទៅអាចតែយើងគិតថាបាទឆ្នាំហ្នឹងក៏យើងកាត់បន្ថយចាឆ្នាំនេះកាលនៃគ្រូថ្នាក់ចរាចរណ៍បានកាត់បន្ថយបានច្រើនជាងឆ្នាំមុនចាបាទ